ព្រះដ៏មានវិភាកសំដែងប្រពចំពោះបបាសក់ម្នាក់ដែលត្រូវជាកូនរបស់នីកោឃេតកៈញោមនីកោឃេតកៈនេះសម្រាប់តកូទេបើសម្រាប់បោះសម្រាប់ពេកតាំងពីកើតមករហូតអាយុ55ឆ្នាំសម្រាប់តកូរហូតកើតទៅជាជំងឺញៀនសាច់គោញោមបាយមួយពេលអត់មានសាច់គោគឺហូបអត់កើតតើលបានសាច់គោបានហូបកើតហើយសាច់ហ្នឹងអត់យកភ្លឺអត់យកទ្រូងទេយកដាតហ្នឹងតែហ្មងញោមអត់បានដាតគោបាយឆ្អែតឆ្ងាញ់ហើយបើថាអត់បានទេបាយដូចវាមិនឆ្ងាញ់បាយវាមិនកើតថ្ងៃមួយមកពីកាត់គោសម្រាប់គោហើយក៏ប្រាប់ប្រពន្ធតែឯងណារៀបចំអាហារទៅខ្ញុំទៅងូតទឹកនៅកំពង់ទឹកបន្តិចចៃដន្យគាត់ទៅងូតទឹកទៅមិត្តភក្តិគាត់មកដល់ផ្ទះណែម្នាងមានសល់សាច់គោអីក្រែងលក់ចៃខ្លះទេខ្ញុំមានមិត្តភក្តិមកផ្ទះក៏អត់មានម្ហូបអាហារអីធ្វើហើយដឹងទៅពឹងឯណាមានតែមហោម្នាងពួកប្តីម្នាងអ្នកសម្លាប់អណ្ដឹងស្រាប់ថាបងណាគាត់លក់អស់ទៅហើយសោសល់តែដាតសម្រាប់គាត់ទេខ្ញុំមកគោអត់មានសោសាច់អីទេលក់អស់ទៅហើយសល់តែដាតហេដាតហ្នឹងក៏បានដែរអូបានបឡំបឡំធ្វើមហូបឲ្យមិត្តភក្តិគេមកលេងផ្ទះទេខ្ញុំមិនហ៊ានឲ្យទេបងតែឲ្យប្តីខ្ញុំអត់អាហារហ្នឹងគាត់មហូបគាត់ខឹងខ្ញុំតែអត់អីប្រាប់វាទៅតែខ្ញុំនោះមិនដឹងតែឆ្លប់មិត្តភក្តិវាវាយកយល់នេះមិនព្រមឲ្យនោះក៏ឆក់ទៅវឹងទៅបាត់ទៅញោមយល់ហើយកឆក់ទៅបាត់តើដល់ទៅពេលប្តីនេះមកវាងូតទឹកវិញញោមមកវាងូតទឹកវិញក៏ប្រពន្ធរៀបអាហាររៀបបាយឲ្យប៉ុន្តែវាអត់មានដាតគូក៏សួរប្រពន្ធណែឯងតែណែដាតគូមិត្តភក្តិបងឯងមកបាញ់មិញហ្នឹងខ្ញុំថាមិនឲ្យទេប៉ុន្តែយកកឆក់វឹងយកទៅបាត់ទៅបងអត់មានទេឥឡូវមានតែម្ហូបនេះអញមិនស៊ីទេបើមិនបានដាតគោឲ្យស៊ីចូលអំណាចតោសាក់នេះវាខឹងខ្ញុំទៅយកកបិតរកគោចងក្រោយផ្ទះខ្ញុំទៅដល់ចាប់ខែកមាត់គោចូលគាត់សម្លាប់លឹងស្ទាត់ទៅគាត់ស្ទាត់ដឹងអារឿងសម្លាប់នឹងអាម៉េចហែខែកមាត់គោកាន់ដាតយកទៅរុះនឹងហ្មងខ្ញុំគោនោះវាស្រែកស្រែកចូលធម្មតាដាច់ដាតទៅវាសុខចិត្តអីវាមែនទេញោមណោះនោះមិនដាណាដាច់ដាតទៅសើចមិនគូដាច់ដាតទៅស្រែកនោះស្រែកស្រែករហូតដល់ដាច់ខ្យល់ងាប់បាត់ទៅគូហ្នឹងនេះបានដាតមកបោះឲ្យប្រពន្ធធ្វើធ្វើស្អីអញហេកបាយនោះខំចំអិនចំអិននេះរៀបបាយហើយហើយនោះក៏ឆ្អិនហើយដួសដាក់ចានមកឲ្យប្តីបែរមកហេវពេកមនុស្សគេហេវគេហាហេវឡប់ឡប់មែនទេញោមណោះដាក់អស់ហត់ទាំងខដៅដាក់ទៅកលុំកលុំលេបកលុំកលុំលេបដល់ទៅពេលបានដាក់គោមកកលុំកលុំលេបវាមិនលេបទៅចូលតែទាំងខដៅទៅតែលួយដាក់ខ្លួនឯងទៅវិញខ្ញុំឯងកលុំកលុំទៅស្រាប់តែខដៅអណ្ដាតនេះដាច់ដាក់ខ្លួនឯងធ្លាក់មកក្នុងចានវិញខ្ញុំស្រែកគូស្រែកយ៉ាងម៉េចគាត់នឹងស្រែកចឹងខ្ញុំយល់មើលឯងស្រែកដោយគូខ្ញុំគោស្រែកយ៉ាងម៉េចគាត់នឹងស្រែកអញ្ចឹងអញ្ចឹងនាងប្រពន្ធកាលនោះមានកូនប្រុសម្នាក់ប្តីស្រែកតាំងពីក្នុងផ្ទះរហូតដល់ក្រៅផ្ទះ
លឺរហូតដល់7ជួរផ្ទះខ្ញុំស្រែកសំឡេងនោះអញ្ចឹងប្រពន្ធគ្នាឆោតអំពើនេះគឺប្រកាសជាអំបញ្ញមិញហ្នឹងហើយនឹងធ្លាប់សម្លាប់កូនច្រើនណាស់អញ្ចឹងខ្លាចក្រែងលោទង្វើនេះវាឆ្លងដល់កូនប្រុសហៅកូនកូនឯងរត់ឲ្យឆ្ងាយទៅកូនកុំនៅចិត្តក្រែងលោអំពើនេះវាឆ្លងមកដល់កូនកូនឯងរត់ទៅមិនបាច់គិតពីម៉ែទេកូនក៏រត់ទៅខ្ញុំនេះស្រែកស្រែកតាំងពីក្នុងផ្ទះរហូតក្រៅផ្ទះប្រកាច់ប្រកិនពេញទឹកពេញដីរហូតដល់ស្លាប់ទៅឥឡូវនៅអាវជ័យនៅរੂកនោះញោមតាន់មកវិញទៅយូរហើយបើតាន់មកវិញទេហើយបើថាញោមណាចង់អានឹងលេីតាមគាត់ទៅដូចគ្នាអញ្ចឹងទៅកន្លែងហ្នឹងជួបគាត់ឯងសួរគាត់ច្បាស់ជាងអាស្មាទៅទៀតនេះស្មាទេតាមកពីទេណាញោមហើយបើញោមទៅសួរផ្ទាល់រត់តែច្បាស់ជាងហ្នឹងទៀតនោះនិយាយពីកូនប្រុសនោះរត់ពីសាបថៃហ្នឹងរហូតដល់ឯតកសិលាតកសិលាសពថ្ងៃនៅអាហ្គានីស្ថានញោមប្រទេសអាហ្គានីស្ថានជាប់ឥណ្ឌាណាញោមកាលមុនអាហ្គានីស្ថានប៉ាគីស្ថានហ្នឹងគឺប្រទេសឥណ្ឌាឥឡូវហ្នឹងវាបែកទៅជាប្រទេសមួយទៀតទៅអញ្ចឹងតកសិលានៅអាហ្គានីស្ថានសពថ្ងៃអញ្ចឹងរត់ពីសាបថៃរហូតទៅដល់ហ្នឹងមិនធម្មតាទេណាញោមឆ្ងាយវាខ្លាចអំពើបាបហ្នឹងឆ្លងមកខ្លួនណាញោមរត់ទៅចំផ្ទះជាងតោងញោមស្គាល់ជាងតោងដែរដែរតែនឹងគាត់ធ្វើអីជាងតោងធ្វើចកកាប់ធ្វើមាសបើហ្នឹងឯងចេះសួរទៅក៏លោកមិនដឹងទៅចំជាងតោងហ្នឹងឃើញមនុស្សក្មេងហ្នឹងមើលទៅដូចគួរស្រឡាញ់ញោមគួរស្រឡាញ់គួរអាណិតសួរឥឡូវកូនឯងទៅណាឥឡូវហ្នឹងខ្ញុំចេះតែរត់ទេពូហើយម្ដាយខ្ញុំនោះឃើញឪពុកខ្ញុំប្រាប់ហេតុការណ៍ហ្នឹងទៅថាឲ្យរត់ទៅឆ្ងាយទៅកុំមកឆ្លងអើឥឡូវកូនឯងបាច់ទៅណាទេនៅជាមួយពុកក៏ចុះស្រឡាញ់ដូចកូនបកើតណាញោមនៅជាមួយពុកក៏ចុះហើយឥឡូវរៀនណាពុកចេះជាងតងកូនឯងរៀនធ្វើទៅបរៀនរហូតដល់ចេះញោមដល់ចេះវាពេញរូបពេញរាងវាស្ទាត់ដូចជាងតោងដោយឪពុកដែលចិញ្ចឹមហ្នឹងនៅទៅដូចនឹកឃើញថាស្រឡាញ់គ្នាផងកំបានវាខ្ចាត់វាព្រាត់ខ្លួននឹងមានកូនស្រីមួយក៏លើកឲ្យទៅខ្ញុំកាឲ្យគ្នាទៅនេះវាទៅធូលហើយខ្ញុំគេណែតើទៅធូទៅជាហេងទៅវិញខ្ញុំទៅទៅចំកន្លែងហេងប៉ាឡោកាលបានហេងអញ្ចឹងមើលរត់ទៅចំកន្លែងហ្នឹងគេឲ្យធ្វើឲ្យបរៀនឲ្យចេះហើយលើកូនកំមមកទៀតកាហើយនេះប្តីខ្ញុំកូនប្រុសដែលរត់ទៅនេះនឹកឃើញថាមកពីស្រុកនោះវាដូចយូរហើយគិតថាអត់កាហើយអត់នៅស្រុកហ្នឹងទេគិតសុំឪពុកក្មេកហើយម្ដាយក្មេកទៅនៅស្រុកខាងមេដានោះវិញព្រោះមិនដឹងថាឪពុកហ្នឹងយ៉ាងណាទៅហើយមិនដឹងថាម្ដាយនោះយ៉ាងណាទៅហើយហើយខ្ញុំក៏ចេះមុខរបរជាងតងហ្នឹងទៅបើករស់ស៊ីនៅឯនោះខ្ញុំមិននៅនេះទេទុកឲ្យពុកឲ្យម៉ែឲ្យបងប្អូនបងទៅនឹងចោះខ្ញុំដល់ប្រពន្ធខ្ញុំទៅនៅស្រុកខ្ញុំនេះគេថាបើកូនឯងទៅក៏ទៅចោះដល់ឥឡូវទៅនឹងម្ដាយក៏ស្លាប់បាត់ទៅហើយខ្ញុំប៉ុន្តែទៅមាននៅឯណាឆ្ងាយនៅជាប់វត្តជេតពុនខ្ញុំព្រះក៏ព្រះអង្គត្រាស់ដឹងឡើងវិខុសង្ឃក៏មានវត្តជេតពុនក៏ធ្វើឲ្យស្អាតតែឡើយមិននៅក្បែរវត្តជេតពុនខ្ញុំ
ប៉ិនគេប្រាប់តែមិនដឹងដល់ខាងណាវត្តថានៅជិតវត្តហ្នឹងទៅថ្ងៃមុនរហូតអត់ឃើញផងផ្ទះហ្នឹងតែយូរហើយបើផ្ទះវត្តមាននៅតែវត្តជិតប្រពន្ធយល់ហើយដីនៅខាងជើងវត្តហ្នឹងក៏មានគេលក់ឲ្យទៅសាសនាណាទៀតទេស្មាសិក្សាយល់មិនច្បាស់នៅតែដីវត្តប៉ិនមកដល់ជិតវត្តជិតប្រពន្ធហ្នឹងខ្លួនគាត់ហ្នឹងជាងមាសជាងតងហ្នឹងបើនិយាយពីកូនវិញកូនគាត់5 6អ្នកនឹងគ្មានកូនណាមួយជាអវៈជាតបុត្រទេញោមសិតតែអនុហើយនឹងអតិអនុជាតបុត្រកូនដែលដើរតាមលំអានមេដាបិតាមិនភ្លេចទេតើបដៅឲ្យម៉េចធ្វើអញ្ចឹងដល់អតិឃើញម៉ែឪមិនស្រួលប្រាប់បញ្យលម៉ែឪតែធ្វើអំពើហ្នឹងមិនល្អទេមិននាំមកនៅសេចក្តីសុខសម្រាប់ខ្លួនទេគួសំសិលគួធ្វើទៀនអីចឹងតែអត់មានអវៈឯអវៈហ្នឹងបានឯតកូនខូចកូនអាក្រក់កូនចេះមិនចេះគោរពម៉ែឪអាហ្នឹងអវៈគាត់នៅចិត្តវត្តចេតពុនមែនប៉ិនអត់ដែលបានចូលវត្តទេញោមញោមអើយដូចមេឃលងឹតតាចប់ចប់ទេរឿងហ្នឹងចប់អត់អីហ៎នេះប្រាប់សញ្ញាគ្នាអ្នកក្រៅមកភ្លៀងមកមិនមិនសញ្ញោណាស្លេះរឿងហ្នឹងទៅទេកន្លែងផ្សេងបន្តទៀតទុកញោមឡាយចោលហ្នឹងទៅបើនេះដល់ទៅនៅចិត្តវត្តអត់ដែរស្គាល់វត្តនៅចិត្តវត្តមិនដែរទៅសុំសិលនៅចិត្តវត្តមិនដែរស្ដាប់ធម៌ចុះគាត់តាំងពីក្មេងមកមានម៉ែឪណាបរិញ្ញាចេះអង្គុយស្ដាប់លោកទេញោមពីក្មេងមកមានម៉ែឪណាបរិញ្ញាចេះថ្វាយអង្គមលោកពីក្មេងមកមានម៉ែឪណាបានបរិញ្ញាថាត្រូវទៅចូលវត្តនឹងគេធ្វើម៉េចអត់បើឪឲ្យឡាយទៅបរិញ្ញារឿងកាត់គូឯណោះហើយម៉ែបរិញ្ញារឿងធ្វើស្រែកគូឯណេះអញ្ចឹងមានបានពេលឯណាអញ្ចឹងឯងបានយើងសប្ដងថ្ងៃហ្នឹងឃើញលោកយាយខ្លះទៅវត្តសុកចិត្តយកចៅទៅនឹងឲ្យប្រាប់ចៅនឹងថ្វាយអង្គមលោកកូនថ្វាយអង្គមចៅសោតតាមយាយអាត្មាចេះធោថ្វាយអង្គមព្រះឲ្យតាមយាយតែញោមចូលបូនមានដែលបានរៀនធោថ្វាយអង្គមមានដែលបានទៅទន្ទេញធោថ្វាយអង្គមអីធោនឹងចេះតាំងពីតូចមិនទាន់បុះឯនោះណាឲ្យតែល្ងាចឡើងយាយទួតអាត្មាហៅចៅមកថ្វាយអង្គមជាមួយគាត់ហើយសោតយើងសោតកើតចេះសោតយូរទៅរហូតដល់ទៅវត្តឯងគាត់យកទៅចេះសោតតាមលោកអនិច្ចាអចរង្គមានរៀនអីអាហ្នឹងធរហ្នឹងចេះតាំងនៅក្មេងឯនោះបើតែដល់ផ្ទះវិញហ្នឹងយកកម៉ាយាយហ្នឹងយកមកធ្វើដូចលោកឲ្យអង្គុយសោតតាមលោកហ្នឹងទៅអញ្ចឹងបានយាយអាត្មាគាត់ថាសួរចៅឯងបុះអត់ធំឡើងអាត្មាតើបុះកាលបានសឹកវិញតើបុះដល់ធ្វើសក្រេចកាលហ្នឹងជាថាទៅណាញោមអូចឹងបានធំឡើងម៉ោងអាយុប្រហែលជា13ហ្នឹងយាយក៏បញ្ជូនមកវត្តមកមកបុះដល់រាល់ថ្ងៃមិនទាន់បានសឹកវិញទេញោមនៅកន្លោះចេះអូដល់ទៅពេលនេះកូនណែញោមកូននៅអាត្មាវិជ្ជាខាងដើមតើកូនជាអតិជាតបុត្រកូនដែលល្អកូនដែលប្រសើរគេក៏វិភាសាគ្នាណែបងប្អូនយើងឪយើងណាចាស់ហើយណាគាត់អត់ដែលបានស្គាល់វត្តសំបីតព្រះគាត់មិនដែលស្គាល់ផងបើយើងធ្លាប់ស្ដាប់ធម៌ព្រះអង្គធ្លាប់សមាទានសិល
ធ្លាប់ធ្វើទៀនជាមួយភិក្ខុសង្ឃតែឪពុកយើងអត់ទេទៀនក៏មិនបានធ្វើធម៌ក៏មិនបានស្ដាប់គិតយើងនាំគ្នាទៅសុំគាត់មកគាត់ព្រមតាមយើងទេទៅសុំគាត់ថាយើងចង់និមន្តព្រះចង់និមន្តភិក្ខុសង្ឃមកផ្ទះឲ្យចង់អញ្ជើញឲ្យយើងឲ្យសុំសិលចង់អញ្ជើញឲ្យយើងឲ្យចេះស្ដាប់ធម៌គាត់ព្រមទេគិតគ្នាអញ្ចឹងតែឥឡូវបើត្រូវគ្នាយើងគិតទៅសុំគាត់កូនហ្នឹងក៏នាំគ្នាទៅសុំឲ្យពុកដែលជាជាងមាសហ្នឹងញោមសុំទឹកតានោះក៏ស្លូតញោមអើកូនឯងលើកូនឯងនេះបើកូនឯងធ្វើអីឪធ្វើតាមកូនឯងឲ្យឪធ្វើអីឪធ្វើតាមអញ្ចឹងខ្ញុំមុនព្រះឲ្យនឹងវិខុសង្ឃមកវត្តណាឪអើស្រែកូនឯងមុនក៏មុនទៅឲ្យប៉ុន្តែឪប្រាប់ទៅហើយឪអត់ដឹងរៀបចំមកម៉េចទេណាកូនអត់អីឯងឪទុកឲ្យខ្ញុំអ្នករៀបខ្ញុំធ្វើទៀនហ្នឹងហៅតែជីវៈទៀនឬគេហៅតែជីវៈផាត់ធ្វើផាត់ដើម្បីឪពុកនៅរស់អើកូនឯងធ្វើអីក៏ធ្វើចុះឪធូរចឹងកុំខ្លាំងពេកទេញោមធូរចឹងយាយឯងនឹងតាពេលចាស់ទៅកុំដូចក្រូចឆ្មាកាន់តែចាស់កាន់តែជូរណាញោមល្មមចឹងទៅព្រោះខ្លះអត់ទេកាន់តែចាស់ជូរហ្មងដឹងអីញោមអូប្រាប់អញឲ្យសុំសិលហ្នឹងឯងនឹងឪអញតែណាកើតមុនណាណាអ្នកបើកើតណាអានឹងកុំចឹងព្រោះកូនខ្លះវាកូនអតិកូនដែលគេឃើញយើងអត់សិលគេប្រាប់យើងឲ្យតែសុំសិលកូនគេឃើញយើងអត់ចេះស្ដាប់លោកទេគេប្រាប់យើងឲ្យស្ដាប់លោកទេអានឹងត្រេកអរទៅអោកូនអញបានមួយផ្ទៃពោះហើយក៏សំណាងម្លេះពោពោះបានកូនដូចកូនឯងនឹងអស់ចាមែនឃើញទេនាងសពវាសាណាញោមជាមេដារបស់ព្រះសីវលីញាតិញោមដែលលើព្រះសីវលីស្មារតីក្នុងប្រវត្តិមហាសាវក80ប្រអកមកព្រះសីវលីសម្បូរលៀបមកមិនរូបលោកគេគប់ពីតគ្នាដាក់កន្លែងអ្នកលក់ឲ្យលក់ដាច់ឲ្យរស់ស៊ីមានសម្បូរលៀបដូចលោកនាងសពវាសាក្រាន់តពោពោះព្រះសីវលី7ឆ្នាំ7ខែតពោពោះនឹង7ឆ្នាំ7ខែហើយរមមើលនារីណាពោពោះកូនដល់ម្លឹង7ឆ្នាំ7ខែហើយក្រាន់តែឈឺពោះ7ថ្ងៃញោមអើ7ថ្ងៃឈឺពោះនាងសពវាសាបើមិនជឿទៅសួរគាត់គាត់ទៅនៅពៀនបាត់ទៅបើសពវាសាហើយបើមិនជឿសួរអាចារ្យនេះតាតាជាសាក្សីមែនទេញោមណារឿងហ្នឹងអញ្ចឹងមែនទេហេដឹងមិនខ្ចីញោមចាំមើលខ្លួនឯងទៀតទៅ7ឆ្នាំ7ខែសពវាសាពពោះប្រស័យវេលីស្រាប់តែដល់ថ្ងៃឈឺពោះ7ថ្ងៃអត់តន់កើតញោមអត់តន់កើតប្រាប់ប្តីបងទៅវត្តបងទៅវត្តទូលព្រះសុំឲ្យព្រះអង្គប្រាប់រឿងនេះសុំរឿងយករឿងនេះទៅទូលព្រះឲ្យព្រះអង្គជ្រាបផងពេលដែលនាងឈឺពោះកាលណានាងតាំងចិត្តណាសេចក្តីទុកអញពេលនេះដោយតែសេចក្តីទុកដែលព្រះអង្គពិចារណាឃើញហើយថាសត្វទាំងឡាយមានទុកអញ្ចឹងអញឥឡូវនេះកំពុងតែមានទុកដែលព្រះដ៏មានវិភាកបោះបង់សេចក្តីទុកនឹងចោលហើយឃើញទេញាតិញោមវេទនារបស់អញកំពុងកើតមានដែលវេទនានេះព្រះដ៏មានវិភាកថាវេទនានឹងតែងតែមានចំពោះសត្វទាំងឡាយអញ្ចឹងអាត្មាអញបានកើតហើយព្រះអង្គឃើញវេទនានឹងហើយបានព្រះអង្គទៅសាងភ្នោះបុស្សជាបព្វជិតបានត្រាស់ជាពពុទ្ធប្តីយករឿងនឹងទទួលព្រះនៅមាត់ព្រះអង្គក៏ត្រង់ត្រាស់ថា
សេចក្តីសុខនិងសេចក្តីចម្រើននិងសេចក្តីល្អការប្រសូតរបស់នាងសុពវាសាចូលមានដល់នាងចោះប្តីមិនទាន់ដល់ផ្ទះផងកូនប្រសូតបាត់នៅផ្ទះនោះញោមលឿនចឹងញោមញោមអើយណាញោមឈឺពោះ7ថ្ងៃចុះកាលញោមឈឺពោះប៉ុន្មានថ្ងៃញោមឡាយប៉ុន្មានថ្ងៃជួនមួយថ្ងៃទៅជួនមួយថ្ងៃណាជួនមួយកន្លះថ្ងៃណាតើហ្នឹងហើយបើណាគាត់នឹង7ថ្ងៃញោមដល់ឡប្រសូតហើយញោមប្រសូតហើយមិនមែនដូចកូនក្មេងអត់ចេះដើរឯណាញ៉ៃក៏ចេះដើរក៏ចេះស្អីក៏ចេះទាំងអស់ញោម7ឆ្នាំអាយុ7ឆ្នាំ7ខែទៅហើយតើតែកម្មដោយសារពីអតីតជាតិនឹងគាត់ដែលនឹងកូននឹងជាបរិជ្ជាបិទ្ធព្រះនគរ7យប់7ថ្ងៃដើម្បីមិនឲ្យមនុស្សទៅណាទៅណីឯងស្វែងរកចាប់អ្នកទោសអ្នកអីនោះរឿងហ្នឹងវាមានវែងទៀតចាំមើលថ្ងៃណាទៅនេះចាំមកទេសឲ្យស្ដាប់រឿងហ្នឹងតែឥឡូវរវល់ហ្នឹងបានទេសឲ្យស្ដាប់រឿងហ្នឹងទៅវែងពេកញោមចាំមើលខ្សែអាត់ក្នុងសាវក80អង្គបែបជាមានណាពួកវាច្រើនពេកនៅក្នុងនេះបញ្ចូលទៅវាចង់គាំងមេរោគអីហ្នឹងអត់ទាន់បាន format memory ចោលដល់ទៅពេលនាងបសោថៃប្រើប្តីឲ្យទៅនិមន្តព្រះមកឆាន់នឹងផ្ទះញោមដែលជះព្រះអង្គគុណព្រះអង្គកុំតបានព្រះអង្គកុំណៃគ្មានទេសេចក្តីຕົកខ្ញុំព្រះអង្គមានរហូតទៅនិមន្តព្រះនឹងវខុសង្ឃមានព្រះសិរីបុត្រនឹងប្រមោគលៀនហើយស្រាប់តែកូននេះឃើញព្រះសិរីបុត្រថ្វាយអង្គមចោចាននិយាយសិតតលោកម្ចាស់សិតតនេះសិតតនោះប្រើពាក្យបុរសមានសុពវាសានេះញឹមកូនអញ្ញាអីក៏ឆ្លាតម្លេះកូនអញ្ញាអីក៏ល្អម្លេះខ្យល់ក៏ធ្លាក់មកទៀតសង្ស័យតែភ្លៀងទេមើលតើនេះអាខ្យល់ធ្លាក់មកមិនមែនក្នុងរឿងទេណានេះបញ្ចូលក្រៅវិញញោមអ្នកស្ដាប់តិចខុសអស់វិលហើយហើយស្វែងភ្លៀងចិត្តតែញឹមដាក់កូនអញក៏ឆ្លាតម្លេះក៏ល្អម្លេះទៅបានព្រះដ៏មានរភិសួរមនានាងសុពវាសាចាំបើបានកូនប្រហែលកូននឹងទៀតអីនាងយកទេបើពិតព្រះអង្គបើកូនបានប្រហែលនឹងកូនមួយនឹងទៀតយក10យក20ទៀតអត់ខ្លាចទេណែពោ7ឆ្នាំណាប្របាក់ណា7ខែណាប្រសូតឈឺពោះ7ថ្ងៃអត់ទេព្រះអង្គប៉ណ្ដឹងអត់ទុកទេឲ្យតែបានកូនឆ្លាតកូនល្អអញ្ចឹងញោមគិតមើលញាតិញោមតើម្ដាយនឹងយ៉ាងម៉េចញោមអើយយើងគិតមើលតើម្ដាយយើងយ៉ាងម៉េចឲ្យតែកូនល្អកូនឆ្លាតប៉ុណ្ណឹងអត់ឈឺចាប់ទេ10 20នឹងទៀតក៏នៅតែយកដែរណាញោមណោឲ្យតែកូនឆ្លាតអញ្ចឹងក្បាលពោះដែលគាត់ត្រនោះគាត់អនក្បាលពោះអញប្រសើរក្បាលពោះអញល្អត្រមកបានសិតតែកូនល្អខំពោពោះខំចាញ់ប្រកាច់ប្រកិនចង់បើចង់ស្វាយដល់បានស្វាយបានសុកវិញអញ្ចឹងឯងញោមវិញហើយបើចង់កទួតទៅបានកទួតបានសុកញោមអាត្មាសង្ស័យកាលនោះចង់ផ្លែមីក្រូញោមបានកូនកាន់តែផ្លែមីក្រូរហូតញោមមើលកាន់នោះកាន់ចង់ស្ពឹកដៃទៅហើយមួយថ្ងៃណាក៏កាន់តែផ្លែមីក្រូបើហើយកាលនាងនោះឃើញនេះបបាក់ម្លឹងយើងអញ្ចឹងដែរបបាក់ណាតែដល់តែឃើញកូនល្អសบายចិត្តកូនអញល្អកូនអញប្រសើរកូនអញអស់ចាឃើញទេកូនអញអស់ចាណាត្រពោះ9ខែ10ថ្ងៃប្របាក់ប៉ុណ្ណឹងអត់អីទេ
តែនាងពិបាក7ឆ្នាំអត់អីទេដល់សពបវាសានាងពោលអញ្ចឹងឯងកូននាងក្រោយមកព្រះសៃវលីចូលបួសព្រះសៃវលីសម្បូរលៀបកម្ពោបុណ្យនេះញាតិញោមរិតតែអញញឹមញញាមរហូតអ្នកយើងអញ្ចឹងដែរណាញោមពេលខ្លះកូនអកតញ្ញូកើតមកវាត្រូវខឹងខឹងឯងវាត្រូវនិយាយដើមឯងនិយាយវាត្រូវតមាត់ឯងតពេលខ្លះថ្ងៃវាស្វឹងឯងវាអត់មានស្គាល់ម៉ែទេត្រូវជេរជេរម៉ែកប់កប់ចុងថ្នោតញោមហើយនឹងតាំងគិតចុះក្បាលពោះអញឯងក៏ថោកម៉ែត្រូវអាល្អមិនត្រូវមិនត្រូវអាប្រមឹកនេះអោអញញ៉ាយថោកអើយថោកអញមិនដឹងអញ្ចឹងអញទម្លាក់ចោលតាំងពីខែនោះបើណាវមិនដឹងស្មារវីនឹងបានប្រយោជន៍អានឹងចាប់ដើមបថោកក្បាលពោះខ្លួនឯងណាញោមណាហើយបើបានកូនល្អតាំងណាកូនអញញ៉ាយក្បាលពោះអញក៏សំណាងម្លេះណោបានកូនព្រោះបើបានកូនចេះទេដោយលោកប៉ាឡោនេះអមនឹងយ៉ាងម៉េចណាញោមថ្មមិនដឹងបើគាត់នៅរស់បែបគាត់អោហួយកូនអញញ៉ាយអញពោពោះពិបាកចង់ងាប់ឥឡូវមកកូនអញចេះទេស្នាហីសួយអោមែនទេញោមណោថ្មនេះថ្មសម័យជួសញោមហ្នឹងណាញោមតែគាត់មិនបានឃើញថ្មទេស្នាអញ្ចឹងទេកាលនោះចេះទេ3-4ក្រែដើរនៅទៅសើកូនអាយុ5 10 4 10អីចេះទេស្នា3-4ក្រែជើងវត្តតពាំងខ្នាហ្នឹងគាត់ជាអអកូនអញចេះទេដើរអួតគេបើមិនដឹងឥឡូវទៀតដឹងយ៉ាងណាប៉ិនឥឡូវគាត់ខ្ជិលនៅគាត់បើអញ្ចឹងបានន័យថាម្ដាយសុបាយចិត្តអញ្ចឹងបានអាត្មាលើខាងដើមថាបើកូនដូចតាជាងមិញអំបាញ់មិញត្រេកអយកទៅតែគាត់ថាអើមិនចេះទេមិនដឹងរៀបអ្មេចទេកូនឯងរៀបអីរៀបទៅមុនព្រះមុនអីក្រាលអាសនៈអីលើកូនឯងអើមិនដឹងទេអីទេមិនទេអើអើឯងឲ្យតែប្រមខ្ញុំធ្វើឲ្យចាស់តាមកូនឯងកូនកូនក៏ចូលទៅវត្តមុនព្រះសម្មាសម្ពុទ្ធហើយនឹងភិក្ខុសង្ឃនិមន្តទៅឆាន់នៅផ្ទះវិលាស្អែកព្រះបរមសម្ពុទ្ធព្រះអង្គក៏ទទួលខ្ញុំភិក្ខុសង្ឃទាំងឡាយក៏ទទួលកូនទាំងឡាយក៏រៀបចំពុទ្ធាសនៈព្រះអង្គរៀបចំអាសនៈរបស់ព្រះអគ្គសាវករៀបចំអាសនៈភិក្ខុសង្ឃនិមន្តឆាន់ស្អែកធ្វើជីវភ័ត្រថ្វាយពុទ្ធដើម្បីប្រារព្ធបុណ្យព្រះបិតាជាឪពុកនឹងជាចម្បងយល់ស្អែកឡើងព្រះអង្គនិមន្តមកឪពុកក៏អត់ធ្វើអីមិនដឹងធ្វើអីព្រះក៏អត់ថ្វាយអង្គមិនដឹងថ្វាយអ្មេចផងហ្នឹងណាហើយដឹងតែកូនវាដាក់ឲ្យអង្គុយណាអង្គុយថ្មឹងហ្នឹងមិនដឹងទៅណាមិនដឹងគេធ្វើអីផងនេះប្របាក់អញ្ចឹងណាញោមពេលខ្លះយើងចរិតអត់ចូលពុទ្ធសាសនាកុំប្រាប់កូនកុំឲ្យដូចយើងឃើញនេះយើងអត់ដែលស្គាល់ព្រះប៉ុន្តែកូនឃើញឆ្លាតគ្រប់គ្នាអញ្ចឹងទេញោមស្រាប់តែព្រះអង្គទ្រង់ឆាន់ហើយអីហើយហើយព្រះអង្គទ្រង់ឆាន់ហើយអីហើយកូនទាំងឡាយក៏អរតនីព្រះដ៏មានវិភាកសំដែងពធឲ្យឪពុកស្ដាប់ប្រាប់ពុកឯងស្ដាប់ធណាពុកណាខ្ញុំអរតនីព្រះឲ្យសំដែងធឲ្យស្ដាប់អត់អីទេកូនឯងធ្វើអីធ្វើពុកធ្វើតាមមកទៅអស់នោះតើបានព្រះដ៏មានវិភាកព្រះអង្គសំដែងធញោមញោមអើយ47នាទីដល់60នាទីអេវាំងប្រុចដល់មកព្រះដ៏មានវិភាកព្រះអង្គសំដែងធ
តើឡាសំដែងធម៌ព្រះអង្គត្រាស់ថាអញ្ចេះញាតិញោមចាំស្ដាប់ឆ្កែព្រុសញាតិញោមចាំស្ដាប់ណាបើមិនឆ្កែព្រុសហ្នឹងទេស្ដាប់អាត្មានេះបើប្រាប់តែឆ្កែព្រុសគេលោកទេទេលឺវោះវោះក្នុងរ៉ាឌីយ៉ូអ្នកស្ដាប់ឆ្ងល់អីឲ្យចាំស្ដាប់លឺឆ្កែព្រុសតលោកអានេះព្រុសចិត្តនេះទេតាំងសំដែងថាបិណ្ឌូបឡាសាវៈទាននិសិយាមេពុរិសោបេចិតេឧបតិតាបុយោកមុខខេបតិដ្ឋសិបាថយាងបេចិតេនវិចិតេសោករោហេទីបមត្តណោខបង្វិយមៈបណ្ឌិតោពវៈនិថន្តមឡោអនង្កណោតពាំងអរិយភូមិមេសិនេះព្រះអង្គសំដែងចិត្តបិណ្ឌូបឡាសាវៈទាននិសិខ្លួនអ្នកក្នុងកាលឥឡូវនេះដូចជាស្លឹកឈើទុំដែលមានពណ៌លឿងលោកសំដែងនឹងចង់ប្រាប់តាអង្គុយស្ដាប់នឹងណាញោមឥឡូវថ្មែយកធនហ្នឹងមកប្រាប់យាយអង្គុយស្ដាប់នឹងណាញោមឡាយហើយញោមអត់ឡាយញោមទាំងអស់គ្នានឹងក៏ស្ដាប់ចឹងដែរណាញោមណាតើព្រោះធនេះធព្រះបណ្ដូបឡាសាវៈទាននិសិខ្លួនអ្នកក្នុងកាលឥឡូវនេះដោយស្លឹកឈើទុំដែលមានពណ៌លឿងយៈមពុរិសាបេចតេឧបតិតាអ្នកគឺជាបុរសឬជាបុគ្គលដែលស្ថិតនៅចិត្តមាត់នៃមច្ចុរីចាស់ឥឡូវសួរញោមស្លឹកឈើពណ៌លឿងនឹងយ៉ាងម៉េចទុំចិត្តជ្រុះចិត្តជ្រុះហើយហ៎បើនៅពណ៌ខៀវមិនសូវអីទេហ៎សូវអីទេបានយូរបន្តិចចាំឥឡូវពណ៌លឿងទៅហើយគិតម៉េចវាចិត្តដែរញោមចិត្តដែរពេលខ្លះនៅសុកសុកខ្យល់មកបៃឯងទម្លាក់ក្ដុកគេហៅដល់ខ្យល់គោវារត់ទៅណាមុតមកកលើឯងងាប់ទាំងថ្ងៃត្រង់ក៏មានយល់អាខ្យល់គោនោះមិនស្រួលទេណាយល់បើអាមួយទៀតខ្យល់ឆក់ខ្យល់គោខ្យល់ឆក់ខ្យល់ចាប់ឲ្យតែវាឆក់ឲ្យវាចាប់អាហ្នឹងងាប់ឲ្យអត់រស់ទេញោមអញ្ចឹងពេលខ្លះតលឿងតែអត់តាន់ជ្រុះតែពេលខ្លះពណ៌លឿងទេអត់មានខ្យល់ទេដោយស្លឹកស្វាយនៅមុខផ្ទះយើងអញ្ចឹងបោះហើយពីថ្ងៃឬបោះហើយពីព្រឹកបើភ្នែកព្រលឹមឡើងវាជ្រុះទៀតដឹងមកពីណាអត់ខ្យល់ផងអញ្ចឹងឲ្យតែទុំនឹងមានពណ៌លឿងហើយញោមប្រុងប្រយ័ត្នទៅហើយណាញោមណាប្រយ័ត្នញោមនេះប្រយ័ត្នផុតតែលឺមីក្រូបនខ្មោចក្បែរផ្ទះនេះទីចោះសំណាងអីសំណាងម្លេះអាយញ៉ាធ្លាក់ឲ្យនៅកង្ជើងផ្ទះចុះបងាប់ធ្លាក់តែខាងត្បូងបន្តិចចំផ្ទះអញទៅហើយនេះយើងភ័យចឹងហ៎ញោមណាញោមណាភ័យចឹងហ៎ចុះងាប់នៅក្បែរផ្ទះស្រាប់ម៉ែសតូទៀតលឺនោះក្បែរបៃគោះអូយធូរបន្តិចដល់នោះហើយវើយធូរហើយលែងក្បែរប៉ិនកុំភ្លេចតែទៅនោះមែនរត់ទៅនោះហើយលែងមកវិញទេគឺវានៅតែមកអញ្ចឹងអញ្ចឹងយើងត្រូវត្រៀមមកហើយតែខ្ញុំពណ៌លឿងហើយចិត្តជ្រុះហើយហើយយៈមពុរិសាបេចតេឧបតិតាអ្នកគឺជាបុគ្គលដែលនៅស្ថិតនៅចិត្តមាត់មច្ចរិយមែនតើញោមចិត្តដែរញោមបើនិយាយចំថាយើងហើយនឹងងាប់នៅក្បែរគ្នាណាញោមនៅគ្រប់ដង្ហើមដកចេញចូលជាមួយងាប់ហើយញោមស្គាល់ងាប់អត់សូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនីនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្ស
នមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភិក្ខវេតោអរហតោសម្មាសម្ពុទ្ធស្សៈនមោធរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមលើកកំបាំងកងអញ្ជលីគោរពនមស្ការចំពោះប្រជុំ3នៃព្រះត្រៃរតគឺពុទ្ធរតន1ធម្មរតន1សង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាដល់ពុទ្ធពុះនិងសូមគោរពនមស្ការចំពោះពុទ្ធម្ចាស់គ្រប់ព្រះអង្គដែលមានព្រះវត្តមាននាវេលាកាលនេះដោយសេចក្តីគោរពកោតក្រែងដល់ពុទ្ធពុះអំពីខ្ញុំព្រះករុណាโรกิเจวันตรายาจะอุปนาเจอปัตตวีพุทธิเฮติอนุภีเวเนกดาวิอนุภีในกิริยาตังบัตนมัสกาเมียนประพุทธรัตนะเจดามปนัยนิกสมกาปีเป็นเชบังนอปตรกอปวันตรายตังไลตังปวงในการเมียนក្នុងសន្តានទឹកប្រទេសប្រគុណចាស់គ្រប់ព្រះអង្គទឹកចិត្តរបស់អនុពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ចង្រៃនិងឧបទ្រពទាំងឡាយទាំងពួងនោះសូមបាវាចេះចែងឆ្ងាយចាប់តាំងពីពេលនេះតរៀងទៅអិតាបរង្គមេយ៉ាងធម្មទេសនាទេសសាមៈទីតីអំពីការប្រារម្ភធ្វើបណ្ឌមសការដល់សង្ខេបបែបខ្លីមកប៉ុណ្ណេះក៏តម្រូវដល់រូបខ្ញុំព្រះករុណាអត្តមភាពទាំងពីរព្រះអង្គនិងអរតនីនៅព្រះធម៌ទេសនាដើម្បីសម្ដែងប្រកេនចៃជុនចំពោះប្រគុនចាស់គ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ដើម្បីនឹងស្ដាប់យកផល្លានិសង្ឃតាមនិស័យជ្រះថ្លារៀងរៀងខ្លួននេះវិលីឱកាសនេះគឺត្រូវជារាត្រីយប់ថ្ងៃពុទ្ធ12រោចខែអាសាឍឆ្នាំថោះត្រីស័កពុរសករាជ2555ត្រូវនៅថ្ងៃទី27ខែកក្កដាឆ្នាំ2011កម្មវិធីបុណ្យនេះបានប្រព្រឹត្តទៅនៅនឹងគេហដ្ឋានរបស់ឧបាសិកាអ៊ុយសៀវឡាន់ស្ថិតនៅនឹងភូមិប្រការក្រៅក្រុងដូនកែវខេត្តតាកែវនៅខាងត្បូងជាប់នឹងរបងផ្សារតាកែវម្ចាស់ទានប្រធានបុណ្យទាំងអស់មានឧបាសិកាអ៊ុយសៀវឡាន់ត្រូវជាភរិយានិងជាម្ដាយលោកប៉ែនរិទ្ធីត្រូវជាកូននិងក្មួយព្រមទាំងបុត្រលោកស្រីកែបវ៉ានីនិងលោកឡាវុថាព្រមទាំងបុត្រទាំងអស់គ្នានឹងមានសទ្ធាជ្រះថ្លាប្រារព្ធពិធីបុណ្យសង្ឃតាតកណាទានគម្រប់ខួប100ថ្ងៃឧទ្ទិសកុសលជូនចំពោះឧបាសកកែផុងដែលស្លាប់នៅចំនួនពលពតផងនិងលោកស្រីកែវណ្ណាកូនស្រីគម្រប់ខួប100ថ្ងៃអញ្ចឹងក៏មានសទ្ធាជ្រះថ្លាអរធនានិមន្តខ្ញុំកណិតមកភិបទាំងពីរព្រះអង្គដើម្បីបានឱកាសសម្ដែងពុទ្ធទេសនាប្រគេនចៃជូនប្រគុណចាស់ញាតិញោមទាំងអស់ជាទានមួយផ្នែកខាងធម្មទានណាមួយដើម្បី
ជាប្រទីបសម្រាប់បំភ្លឺចំពោះការគោរពប្រណិប័តរបស់ញាតិញោមដែលមិនសូវចេះធរក្តីឬក៏ញាតិញោមដែលចេះហើយរិតរឹងតែនឹងចេះបន្តទៅទៀតវេលារាត្រីនេះញាតិញោមគឺអាត្មាភាពទាំងពីរព្រះអង្គបានពេលវេលាសម្ដែងធរហើយត្រូវថ្ងៃនេះត្រូវថ្ងៃខួបកំណើតអាត្មាថ្ងៃ27ខែកក្កដាអាត្មានឹងកើតពីថ្ងៃមិញហើយម៉ោង11កើតហើយហើយយប់ហ្នឹងបងតែដុតភ្លើងនៅលើភ្លើងហ្នឹងពេលថ្មហ្នឹងណាញាតិញោមថ្ងៃហ្នឹងថ្ងៃអាត្មាកើតថ្ងៃ27ខែកក្កដានឹងឯងឆ្នាំ1985ចឹងឥឡូវហ្នឹងវាត្រូវ26ឆ្នាំគូតអញ្ចឹងវេលាឱកាសនេះដើម្បីសម្ដែងធម៌ណាមួយឧទ្ទិសបុណ្យកុសលជូនចំពោះញោមស្រីដែលបានផ្ដល់កំណើតសម្រាប់អាត្មាភាពបានរស់រៀនមានជីវិតមានដៃមានជើងមានមុខមាត់មានប្រាជ្ញាមានធម៌ទេសនាចែកជូនញាតិញោមហើយអតិថិបុណ្យកុសលជូនចំពោះញោមស្រីអាត្មាផងណាម្ចាស់ទានប្រធានបុណ្យយ៉ាងឲ្យសូមចំណែកបុណ្យហ្នឹងជូនញោមស្រីអាត្មាបានបង្កើតអាត្មាផងឥឡូវនេះដើម្បីកំឲ្យខាតពេលវេលាយូរញាតិញោមណាដើម្បីសម្ដែងធម៌តែម្ដងព្រោះអីការដែលនិមន្តសម្ដែងធម៌ទេសនាព្រោះចង់ស្ដាប់បានជានិមន្តហើយចង់ស្ដាប់ពធទេសនាជឿថានៅនឹងទីរួមខេត្តតកែវយើងនេះក៏ដូចជាពុទ្ធបរិស័ទនៅនឹងខេត្តតកែវអាចស្ដាប់ហើយអាចបានច្រើនជាពិសេសវិទ្យុកោកធ្លកខេត្តតកែវហ្នឹងគឺផ្សាយពធរាល់ពេលម៉ោង9កន្លះដល់ម៉ោង10ពេលព្រឹកហើយមានវិទ្យុ2រាជធានីភ្នំពេញ3ស្ថានីយ៍ទៀតគឺសិទ្ធិពុទ្ធបរិស័ទដែលអាចស្ដាប់ឮអញ្ចឹងជឿថាចេះដឹងធម៌ហ្នឹងក៏ច្រើនចេះច្រើនទេលោកយាយអូយាយចេះធម៌ច្រើនទេហ្នឹងហើយសិទ្ធិអ្នកចេះច្រើនឥឡូវនេះកាលណាជួបជាមួយអ្នកចេះច្រើនសនុកទេណាញាតិញោមហើយបើសិនជាអ្នកមិនសូវចេះបែបពិបាកទេបន្តិចព្រោះអីព្រោះមិនសូវយល់ហើយយាយសិតតែយាយអាស្រមសិតតែចេះធោះហ្នឹងមែនទេយាយហ្នឹងហើយសិតតែជាអ្នកចេះដឹងធោះយើងគួរបានត្រៃអធអំណរគុណចំពោះព្រះសាស្តាជាអង្គម្ចាស់ដរមមកគ្រូនៃយើងដែលព្រះអង្គបានបន្សល់ទុកនៅធម៌ទេសនាសម្រាប់យើងនឹងបន្សល់ទុកនៅពាក្យពេចន៍ពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធដើម្បីឲ្យយើងគោរពប្រណិប័តតអំពីព្រះអង្គអញ្ចឹងព្រះសម្មាសម្ពុទ្ធមួយព្រះអង្គញាតិញោមដែលបានត្រាស់ដឹងនៅព្រះធម៌ហើយអាចដឹកនាំសត្វលោកទាំងអស់ឲ្យរួចចាកទុកបានគឺព្រះអង្គសន្សំបារមីច្រើនអសង្ខ័យកម្មតើបានបានត្រាស់ដឹងជាប្រពន្ធយើងនេះអត់ទាន់បានកសាងសន្សំបារមីអីទេយើងគ្រប់គ្នាហ្នឹងញាតិញោមទាំងញោមទាំងអាត្មាហ្នឹងបែបគ្មានបំណងប៉ងប្រាថ្នាដើម្បីជាអក្សាវៈអក្សាវិកាយទេមើលទៅដែលប្រាថ្នាឬក៏ប្រាថ្នាជាព្រះអរហន្តាអរហន្តីឬប្រាថ្នាជាឧបត្ថាកៈរបស់ព្រះពុទ្ធអង្គក្រោយបើសិនជាយើង
បានប្រាថ្នាអានឹងក្រាន់តិចណាញាតិញោមក្រាន់ថាក្រែងលោកព្រះដ៏មានពភាកជួនខាងក្រោយទៀតព្រះអង្គត្រាស់ដឹងបានអង្គុយអញ្ចឹងញាតិញោមអង្គុយស្ដាប់ធម៌ពុទ្ធអញ្ចឹងអង្គុយស្ដាប់ធម៌ពុទ្ធនេះមិនមែនពុទ្ធទេគឺសាវកព្រះអង្គជួនកកដាទេណាញាតិញោមតែបើយើងធ្វើបន់ធ្វើបុសាល័យអាចសន្សំបានច្រើនទៅក្រែងលោបានជួបពុទ្ធបើមិនបានជួបពុទ្ធបានជួបសាវកព្រះអង្គអាចទេសនាឲ្យញាតិញោមសាវកព្រះអង្គព្រះអរហន្តនេះទៅញោមស្ដាប់ទៅសម្ដេចសោតាស្ដាប់ធម៌ទៅសម្ដេចសកទាស្ដាប់ធម៌ទៅសម្ដេចអនាគាឬក៏អរហន្តទៅតែឥឡូវហ្នឹងបែបសោតាអត់បានទេណាញាតិញោមដឹងហើយសម្រេចបានសោតាបែបបានទេតើបែបបានតែសោយីទេយីណោះហ្នឹងហើយយីណាមានសោជាប់សោហើយបែបបានសោតាគេទេចាក់សោជាប់ជាប់ដោយអីជាប់ដោយវាលវត្តដាក់សង្សារជាប់ដោយអីជាប់ដោយសំណាញ់ពលគឺកិលេសកំពុងតែចាក់ស្រេះយើងគ្រប់គ្នាញាតិញោមចាក់ហើយចាក់ទៀតជាប់ហើយជាប់ទៀតនៅក្នុងវត្តដាក់សង្សារហ្នឹងហើយកាលណាជាប់កាន់តែច្រើនដកខ្លួនមិនងាយរួចកាន់តែច្រើនញាតិញោមអត់ងាយរួចទេណាដកអត់រួចទេយើងដឹងតែជាប់សោបើត្រឹមតែសោសិលិចតើមានកូនសោបានអាចចាក់ចេញហើយបើអត់កូនសោបើអាតែម្ដងបែបងាយដែរណាញាតិញោមមិនងាយបានទេឥឡូវហ្នឹងយើងជាប់សោប៉ុន្តែមានកੁੰលឹះដើម្បីស្វែងរកកូនសោយកមកចាក់ឲ្យរួចចេញអំពីត្រង់វត្តដាក់ចង់បានរួចទេញាតិញោមចង់ទេហ្នឹងហើយដើម្បីរួចចាកអំពីវត្តដាក់ព្រះសម្មាសម្ពុទ្ធគឺជាព្រះបិតារបស់យើងញាតិញោមតែបិតារបស់យើងហ្នឹងគឺបិតាវិវត្តដាក់បាននេះតែបិតានាំយើងឲ្យរួចចាកអំពីវត្តដាក់ញាតិញោមចំណាំមើលដែលព្រះអង្គទ្រង់ត្រាស់សម្ដែងក្នុងគម្ពីរធម្មបទក្តីក្នុងគម្ពីរព្រះសុត្តន្តបិដកឬក្នុងជាតកក្តីដែលព្រះអង្គហៅសាវកព្រះអង្គមួយមួយថាបុត្ររបស់តថាគតមិនអួតឡើយបុត្ររបស់តថាគតគឺបានត្រាស់ដឹងនូវធម៌ពិតប្រាកដមែននឹងព្រះអង្គថាបុត្ររបស់តថាគតបើអ្នកនោះជាពធុជនព្រះអង្គអត់ថាទេញាតិញោមព្រះអង្គអត់ហៅថាបុត្ររបស់ខ្ញុំបុត្ររបស់តថាគតព្រះអង្គអត់ហៅអញ្ចឹងឬបុត្រអាត្មាអញអត់ទេដោយសារអីយើងវានៅជាប់ក្នុងវត្តដែរតែបើសិនយើងចេញចាក់វត្តដែរគឺព្រះអង្គថាបុត្ររបស់តថាគតដូចមានភិក្ខុសង្ឃក្នុងពុទ្ធសាសនាដោយភិក្ខុអង្គខ្លះខំធ្វើចម្រើនធម៌មែនតែនទៅអ្នកចិត្តខាងគេពេបជ្រាយភិក្ខុចិត្តខាងពេបជ្រាយតើលពេលបានសម្រេចធម៌ប្រាប់ខ្លួនឯងថាខ្ញុំកណាសម្រេចធម៌ហើយខ្ញុំកណាលែងមានអាល័យក្នុងវត្ថុហ្នឹងក្នុងរបស់ហ្នឹងទៀតដែរហើយពិខោតតេតតេអ្នកឯងហ្នឹងកំពុងតែពោលអួតនៅធម៌ដល់ប្រសាដែលមិនមានក្នុងខ្លួនញោមរឿងទៅប្រាប់ព្រះព្រះអង្គថាតាមពិតបុត្ររបស់តថាគតមិនមែនអួតទេគឺបុត្រតថាគតមានមកអញ្ចឹងមែនបុត្ររបស់តថាគតបានសម្រេចធម៌អញ្ចឹងមែននឹងព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់បរមគ្រូនៃយើងដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាព្រះអង្គហៅបុត្រគឺបុត្រនោះអាចចេញចាក់វត្តដាក់ហៅថាវិវត្តដាក់ញាតិញោមហើយព្រះអង្គជាបិតាយើងគឺបិតាវិវត្តដាក់មិនមែនបិតាក្នុងវត្តដាក់ឯងបិតាក្នុងវត្តដាក់ច្រើនណាស់ញាតិញោម
បៃតាជាតិនេះផងមេត្តាជាតិនេះផងបៃតាភពនេះផងបៃតាភពនោះផងមេត្តាជាតិនេះផងមេត្តាជាតិនោះផងលោកយាយលោកតាញាតិញោមទាំងអស់គ្នានឹងសុទ្ធតែជាបៃតាមេត្តាគ្នាទៅវិញទៅមកនឹងឯងគឺបៃតាក្នុងវត្តដាក់ញាតិញោមចម្រើនបានជួបបៃតាវិវត្តដាក់មិនងាយបានជួបជួបហើយថែមទាំងមានអវិជ្ជាគ្របសង្កត់ទៀតជួបហើយថែមទាំងល្ងង់ជួបហើយថែមទាំងមិនចង់រលាស់ខ្លួនចេញចាក់អំពីវត្តដាក់នេះទៀតផងអញ្ចឹងថ្មថ្ងៃហ្នឹងសរសើរគុណព្រះពុទ្ធនឹងចង់លើកធម៌មកសំដែងអំពីពាក្យថាព្រះពុទ្ធតែម្ដងណាញាតិញោមចង់ស្ដាប់ទេយ៉ាងណាពាក្យថាព្រះពុទ្ធព្រះពុទ្ធនឹងមានអត្តន័យ5សត្វណាញាតិញោមណាហ្នឹងហើយមានអត្តន័យ5សត្វសត្វទី1សัพពទេសាវិតាពុទ្ធោព្រះពុទ្ធជាអ្នកឃើញភ័យទាំងឡាយក្នុងកាលទាំង3ហៅថាព្រះពុទ្ធទី2ខៃណាសវៈសង្ខារតេនពុទ្ធោជាអ្នកអស់នៅអសវៈ3ហៅថាព្រះពុទ្ធទី3និរោធកិលេសេសង្ខារតេនពុទ្ធោជាអ្នកប្រះចាកនៅកិលេសទាំង10ដែលជាប្រធានហៅថាព្រះពុទ្ធទី4អេកាយៈមគ្គង កតោតេព្រះពុទ្ធមានដំណើរតាមផ្លូវតែមួយទៅកាន់អំភូតនិព្វាននិងទី5អេកោអនុត្តរសមាសម្ពោធិអភិសម្ពុទ្ធោព្រះអង្គតះដឹងនៅទេសនបលញ្ញាណនិងញាណសពគ្រប់គ្មានណានាប្រសើរជាងព្រះអង្គឡើយនេះគឺជាសត្វអត្តន័យរបស់ពាក្យថាពុទ្ធដែលញោមថាព្រះពុទ្ធជាទីពឹងជាពំនឹងសពសត្វតាព្រះអង្គកាលប្រាថ្នាគ្រប់គ្រប់ជាតិមកដើម្បីត្រាស់ដឹងជាពុទ្ធពាក្យថាពុទ្ធវាមាន5សត្វហ្នឹងណាញាតិញោមកុំឲ្យសង្ស័យក្រែងលោមមិនយល់ពាក្យថាពុទ្ធហើយចេះហៅទៀតពុទ្ធិហាំងសរណាំងកច្ឆាមិឃើញទេឬក៏ថាព្រះពុទ្ធជាទីពឹងរបស់ខ្ញុំឬថាព្រះពុទ្ធអើយព្រះអង្គជួយខ្ញុំផងពុទ្ធអើយពុទ្ធអញ្ចឹងព្រះពុទ្ធមានន័យ5សត្វនឹងញាតិញោមក្នុងចំណុចទី1សពតេសាវិតាពុទ្ធោជាអ្នកឃើញភ័យទាំងឡាយក្នុងកាលទាំង3ហៅថាព្រះពុទ្ធឥឡូវសួរអនុថាញាតិញោមតើព្រះពុទ្ធដែលមានន័យថាការឃើញភ័យក្នុងកាលទាំងឡាយ3តើឃើញភ័យអីបានឲ្យឈ្មោះថាពុទ្ធហើយញាតិញោមអាចហៅពុទ្ធបានទេបើឃើញភ័យក្នុងកាលទាំង3នឹងដែរសូមអនុថាវិសេសជនីល្មមអាចស្ដាប់បានសូមរតនានិមន្តអនុមោទនីនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោធរតនតយស្សៈខ្ញុំព្រះករុណាម្ចាស់សូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះរតនត្រៃទាំងឡាយ3គឺព្រះពុទ្ធរតន1ព្រះធម្មរតន1និងព្រះសង្ឃរតន1ដោយសេចក្តីគោរពជ្រះថ្លាដល់ព្រះគង្គនិងសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះគង្គចាស់គ្រប់ព្រះអង្គដែលព្រះអង្គមានព្រះវត្តមានដែលវេលាឱកាសនេះដោយសេចក្តីគោរពជ្រះថ្លាដល់ព្រះគង្គអំពីខ្ញុំព្រះករុណា
ផន្តេមហាធិរៈបពិតព្រះមហាថេរដែលចម្រើនសាធុវោអស់លោកញាតិញោមពុទ្ធបរិស័ទប្រុសស្រីទាំងអស់ចឹងដោយនាវេលាឱកាសនេះបន្តបន្តជាប់អំពីព្រះមហាថេរព្រះអង្គបានបញ្ជាក់ឲ្យញាតិញោមបានស្គាល់អំពីព្រះពុទ្ធដែលជារតនៈទី1នៃអ្នកកាន់ពុទ្ធសាសនាយើងទាំងអស់គ្នាអ្នកកាន់ពុទ្ធសាសនាគឺមានរតនៈជាទីពឹងរបស់យើងដូចជាសាសនាដទៃគេក៏មានរតនៈជាទីពឹងរបស់គេដែរហើយពុទ្ធរតនៈនេះគឺជាទីពឹងទី1បង្អស់រករតនៈដទៃក្រៃលែងជាងគ្មានទេដែលញាតិញោមធ្លាប់ថាណាថិមេសរណង្គអញ្ញង្គវត្ថុដតីជាទីពឹងទីរលឹកនៃខ្ញុំព្រះករុណាមិនមានឡើយពុទ្ធោមេសរណង្គវរង្គមានតែព្រះពុទ្ធតែមួយគត់គឺជាទីពឹងទីរលឹកដ៏ប្រសើរបំផុតរបស់ខ្ញុំព្រះករុណាប្រសើរបំផុតណាស់ញាតិញោមស្គាល់ពាក្យបំផុតអានស្គាល់ហើយណាបំផុតណាអត់មានអីផុតលើសនឹងទៀតទេណាញាតិញោមអញ្ចឹងក្នុងពុទ្ធសាសនាគឺព្រះពុទ្ធនឹងឯងគឺជារតនៈទី1ដ៏ខ្ពស់បំផុតសម្រាប់យើងអ្នកកាន់ពុទ្ធសាសនាយើងគោរពបដិបត្តិហើយនាវេលាឱកាសនេះបានទទួលឱកាសអំពីព្រះមហាថេរដើម្បីបញ្ជាក់ក្នុងន័យពាក្យថាព្រះពុទ្ធត្រង់ចំណុចទី1ថាសត្វបទះសាវិតាពុទ្ធោព្រះពុទ្ធនឹងឯងជាអ្នកជ្រាបច្បាស់នៅភ័យទាំងឡាយនៅក្នុងកាលទាំង3ហើយម្យ៉ាងទៀតថ្ងៃនេះគឺជាថ្ងៃខួបកំណើតរបស់ព្រះមហាថេរណាញាតិញោមអាត្មាថ្ងៃនេះអត់ទេដើម្បីអីទេទេ Happy Birthday ត្មងទេប្រគេនសម្រាប់ថ្ងៃខួបកំណើតព្រះមហាថេរណាញោមណាហើយញោមថ្ងៃហ្នឹងស្ដាប់ធម៌មិនបាច់យកបន់ទេស្ដាប់ដើម្បីជាការអបអរសាទរក្នុងពិធីបន់ខួបកំណើតរបស់ព្រះមហាថេរព្រះមហាថេរលោកថាលោកកើតថ្ងៃមិញម៉ោង10ប្រហែលម៉ោង11ជាងហ៎ម៉ោង11ជាងឆ្ងល់ពីម៉ោង11មកដល់ម៉ោង6 7នេះចេះនិយាយញោមឯងមើលចេះនិយាយឆាប់ចេះនិយាយណាញោមណាតើកើតថ្ងៃមិញសោះឥឡូវចេះនិយាយញាតិញោមអញ្ចឹងថ្ងៃនេះសម្ដែងពធទេសនា Happy Birthday to មហាថេរនឹងប្រគេនព្រះមហាថេរថ្ងៃនេះដឹងបរោះមិនបរោះទេថ្ងៃគួរកំណត់មហាថេរសង្ស័យតែមិនកើតទេមើលទៅអញ្ចឹងនៅក្នុងអត្ថន័យនៃពាក្យថាព្រះពុទ្ធត្រង់ចំណុចទី1ដែលព្រះមហាថេរផ្ដល់ឱកាសដើម្បីបញ្ជាក់ត្រង់ន័យថាសពតេសាវិតាពុទ្ធោព្រះសម្មាសម្ពុទ្ធព្រះអង្គដឹងនៅភ័យទាំងឡាយនៅក្នុងកាលទាំងឡាយ3គឺមានបឋមកាលមានមជ្ឈមកាលមានបច្ឆមកាលភ័យទាំងឡាយ3នេះគឺមានជាប់តាមបុគ្គលគ្រប់រូបញាតិញោមអញ្ចឹងហ៎អញ្ចឹងអត់ក្នុងបឋមកាលយើងដែលភ័យហ៎ញាតិញោមតាំងពីថ្ងៃដែលយើងកើតរហូតមកដល់ថ្ងៃអាយុយើង20ជាងតាំងពី20ជាងដល់40ជាងតាំងពី40ជាងដល់ថ្ងៃសូន្យសង្ខារដល់ថ្ងៃដែលយើងលើកទង់ជ័យសោះចោះចាញ់មែនទេញោមមានអ្នកលើកទង់ជ័យសោះចោះចាញ់ណាញោមណាអលសោមនិងនងនិងនងនិងនងអនិច្ចំរូបੰទុក្ខំអនត្តារូបកាយយើងនេះឯងកើតមកមិនទៀងទាត់មិនឋិតថេរគួរឲ្យតក់ស្លុតអីយ៉ាងម៉េចយ៉ាងម៉េចអូយលឺសោះខុសពីថ្ងៃយើងកាណោះថ្ងៃដែលយើងគិតថាយើងទទួលជ័យជំនះនោះសប្បាយខុនចងដៃហ៎
បាយខុនបាយខុនចងដៃចងដៃកូនប្រុសចងដៃកូនស្រីចងដៃឆ្វេងឲ្យចាំចងដៃស្ដាំឲ្យនៅឲ្យថែរសាម៉ែឪឲ្យនៅថែរសាគ្នាបាត់ម៉ែឪបាត់ណាយើងញោមដល់ទៅយើងថ្ងៃយើងស្លាប់លើកទង់ជ័យសរបញ្ជាក់ថាចោះចាញ់ហើយការដែលយើងថ្ងៃការអត់បានគិតថាពេលយើងចោះចាញ់អញ្ចឹងមនុស្សយើងជាបឋមជនយើងឃើញភ័យតែនៅក្នុងបច្ឆមអវ័យឯងបច្ឆមកាលគឺការដែលយើងចាស់ឯងនៅក្នុងបឋមអវ័យនៅក្នុងមជ្ឈមអវ័យឬក៏បឋមកាលមជ្ឈមកាលមិនសូវឃើញភ័យឯងតើតែជាអ្នកសិក្សារៀនសូត្រនៅព្រះធម៌ទើបជាអ្នកឃើញភ័យមែនឯងញាតិញោមរាល់ថ្ងៃអ្នកដែលគេរៀនធម៌អ្នកដែលសិក្សាធម៌អ្នកបដិបត្តិធម៌អ្នកចេះស្ដាប់ធម៌យកធម៌មកគិតដឹងថាក្នុងបឋមកាលយើងមានភ័យពិតប្រកបនៅក្នុងមជ្ឈមកាលយើងមានភ័យពិតប្រកបតែចំពោះគេអ្នកដែលអត់ចេះគិតណាញាតិញោមញាតិញោមសួរអ្នកបង្ហោះម៉ូតូសួរអីគេមើលសិតតែក្មេងៗមែនទេញោមមែនអត់ហើយញោមទៅសួរគេអូនអូនឯងបង្ហោះម៉ូតូហ្នឹងអត់មានភ័យខ្លាចបាក់កកងាប់អីបើមកទៀះយើងហៅមាត់ឡូនិយាយឯងចង្រៃឯងចង្រៃអាគេកំពុងអត់សប្បាយឯងមិននិយាយរឿងងាប់តាមពិតងាប់នៅតែមុខហ្នឹងណោះញោមណោះសេចក្តីស្លាប់ស្លាប់នៅមុខហ្នឹងឯងគ្មាននៅឯណាឆ្ងាយប៉ុន្តែបុគ្គលវងវែងផ្លេចភ័យញាតញោមវងវែងផ្លេចភ័យមើលក្មេងៗទាំងអស់កាលពីយើងនៅក្នុងបឋមកាលក៏ដូចគ្នាចាប់ពីថ្ងៃដែលយើងកើតរហូតដល់យើងចេះដើរតេះតាំងតាំងពីដើរតេះតាំងរហូតដល់ចេះរត់ចេះនិយាយចេះលេងញាតញោមសួរក្មេងលេងបាយលុកបាយលោអីដែលសួរហើយវាប្រាប់ថាមានភ័យនៅក្នុងសេចក្តីស្លាប់មានគិតពិចារណាដល់សេចក្តីស្លាប់ទេសួរវាមើលបងវាថាមិនដឹងជាសេចក្តីស្លាប់នឹងយ៉ាងម៉េចមិនដឹងជាភ័យនឹងយ៉ាងម៉េចផងណាញោមណាមិនសួរញាតញោមវ័យទាំង3នៅក្នុងបឋមវ័យនៅក្នុងមជ្ឈមវ័យនិងនៅក្នុងបច្ឆមវ័យវ័យណាដែលសบายខ្លាំងជាងគេញោមវ័យណាញោមតើយូបឋមអវ័យហ្នឹងណាញោមញោមមើលញោមមើលក្មេងមើលអាយុ13 14ឆ្នាំណាញោមទោះបីជាម្ដាយឪពុកក្រលំបាកវេទនាយ៉ាងណាក៏នៅតែលេងសើចសប្បាយដែរមែនទេញោមយើងមិនឆឹមអវ័យវ័យកណ្ដាលដឹងថាម្ដាយឪពុកក្រយើងអាចពិបាកចិត្តអាចកើតទុកអីតែក្មេងក្មេងអត់ដឹងទេញោមដឹងតែពីការសប្បាយដឹងតែពីការបរិភោគដឹងតែពីការលេងដឹងតែពីការសើចចឹងសប្បាយរហូតយើងមិនឆឹមអវ័យខ្វះអីណាកើតទុកណោះបងបងឯងក្នុងមិនឆឹមអវ័យឯងសួរបំទុកច្រើនជាងសពឥឡូវចឹងត្រង់នៃដែលព្រះដ៏មានពភៈព្រះអង្គទ្រង់ត្រាស់សម្ដែងគឺយើងដឹងបានអំពីថ្ងៃដែលព្រះអង្គបានត្រាស់ដឹងជាព្រះពុទ្ធដែលព្រះអង្គបានត្រាស់ដឹងជាព្រះពុទ្ធហើយព្រះអង្គបានប្រកាសសម្ដែងថាព្រះអង្គនឹងឯងគឺជាអ្នកជ្រាបច្បាស់នៅក្ភ័យក្នុងកាលទាំងឡាយ3សេចក្តីភ័យដែលកើតឡើងនៅក្នុងកាលទាំងឡាយ3ប្រសិនបើមិនមានព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ដឹងឡើងនៅក្នុងលោកទេគ្មានអ្នកណាដឹងថាវ័យ3ហ្នឹងភ័យជាប់តាមយើងចនិចទេមែនទេញាតិញោមតើតែព្រះអង្គត្រាស់ដឹងឡើងនៅក្នុងលោកពេលនេះព្រះអង្គបានត្រាស់ដឹងហើយព្រះអង្គសម្ដែងថានៅក្នុងបឋមកាលក៏មានភ័យនៅក្នុងមជ្ឈមកាលក៏មានភ័យនៅក្នុងបច្ឆមកាលក៏មានភ័យណាស់ញាតិញោមញោមភ័យអត់ឥឡូវនៅក្នុងបច្ឆមទេភ័យនៅញោមបែរសូវភ័យទេដល់ញឹមខ្ជិមអូនអ្នកភ័យឲ្យញឹមអញ្ចឹងហ៎
អ្នកភ័យគេធ្វើមុខជួរញោមមិនមែនតែញឹមខ្ជិបអញ្ចឹងទេខ្ចាប់បើយើងឃើញភ័យហើយយើងត្រូវធ្វើយ៉ាងម៉េចឲ្យរួចភ័យញាតញោមធ្វើទៀនធ្វើសាលធ្វើភាវនាចម្រើនមរណានុស្សតិលែងភ័យណាញោមអ្នកចម្រើនមរណានុស្សតិលែងភ័យអំពីសេចក្តីស្លាប់អំពីការព្រាត់ប្រាសការនិរិះទុកទោមនិច្ចអីលែងភ័យហើយអញ្ចឹងខ្ញុំបកណាឆ្លៃរៀបរាប់ប៉ុណ្ណេះត្រង់នៃថាសពតិសាវិតាពុទ្ធោព្រះអង្គគឺជាអ្នកឃើញភ័យទាំងឡាយនៅក្នុងកាល3គឺនៅក្នុងបឋមកាលមជ្ឈិមកាលនិងបច្ឆិមកាលមានន័យប៉ុណ្ណេះលើសខ្វះយ៉ាងណាសូមព្រះមហាថាព្រះអង្គជួយបំពេញបន្ថែមសូមនិមន្តជ្រាបសាធុសាធុអនុថាអញ្ចឹងពាក្យថាព្រះពុទ្ធបានន័យថាអ្នកដែលឃើញភ័យអ្នកញាតិញោមពាក្យថាព្រះពុទ្ធបានន័យថាអ្នកដែលឃើញភ័យក្នុងសត្វទី1អញ្ចឹងយើងហៅថាព្រះពុទ្ធពុទ្ធក្នុងសត្វទី1ហ្នឹងគឺអ្នកឃើញភ័យហើយភ័យហ្នឹងគឺឃើញក្នុងបឋមអវ័យមជ្ឈមអវ័យនិងបច្ឆមអវ័យភ័យទាំង3ហ្នឹងឯងមនុស្សយើងភាកច្រើនមើលមិនសូវឃើញទេភ័យទី1និងភ័យទី2យើងមើលឃើញតែភ័យចុងបញ្ចប់មែនអត់យាយយាយក៏មុខកញ្ញូវមើលយាយមុខអោយញ៉ាំបន្តិចមើលបានមករស៊ីធូរដឹងហ្នឹងតែស្ដាប់ធម៌មុខជូរហ្នឹងរស៊ីតឹងហ្នឹងអញ្ចឹងបើសិនជាក្នុងបច្ឆមអវ័យវ័យចុងបញ្ចប់ភ័យហើយឈឺក្បាលជង្គង់ក៏ភ័យខ្យល់ចាប់ម្ដងក៏ភ័យរៀនម្ដងក៏ភ័យកាពះម្ដងក៏ភ័យនឹងចេះភ័យចេះនឹកឃើញកន្លែងត្រូវលើកតុងសអតែកាលដែលនៅបឋមអវ័យចាំតែភ័យចោះណាស់ញាតិញោមណាចាំនៅបឋមអវ័យចាំតែចេះមកអង្គុយស្ដាប់ធម៌ចោះនៅក្មេងដោយអនុថែលោកមានដីកាបាញ់មិញតាវ័យដែលសបាយជាងគេគឺវ័យក្មេងវ័យឈាមរាវញាតិញោមយើងឥឡូវបែបសិតឈាមខាប់លែងរាវហ្នឹងកាលនៅឈាមរាវហ្នឹងកំពុងតែលែងសបាយញាតិញោមផ្ទះអត់អង្គមកកំប៉ុងសុតនៅតែសើចសបាយណាស់ញាតិញោមណា15 16ខ្លះមិនទាន់ចេះគិតទេហើយបើត្រឹម12 13ត្រឹម3កូនងានឹងទៀតហេវយំញាតិញោមអត់ដល់ពេល15 16 17 18មិនមែនតែហេវយំទេពេលដែលខឹងម៉ែខឹងអ៊ឹងចេះចងកញាតិញោមចេះលេបថ្នាំចេះសម្លាប់ខ្លួនឯងក្រណែស្រឡាញ់គ្នារឿងស្នេហាអូនបងសោះងាប់ឲ្យម៉ែមើលក៏បានណាស់ញោមណាហ្នឹងហើយហ្នឹងឯងដែលមនុស្សមិនទាន់ឃើញអ្វីដែលជារឿងភ័យពិតប្រាកដទេញាតិញោមតែបើសិនជាឃើញអ្វីដែលជារឿងភ័យពិតប្រាកដមិនមែនធ្វើអញ្ចឹងឯងហើយយើងវាច្រើនអាត្មាថាឃើញភ័យតែត្រឹមបច្ឆិមអ្វីតែប៉ុណ្ណោះគឺវ័យចាស់ព្រោះក្នុងសង្គមកម្ពុជាយើងទៅវត្តទៅវាបានន័យតែចាស់បានទៅបានន័យតែចាស់បានទៅសំសាលបានចាស់បានទៅធ្វើទៀនបានបើនៅក្មេងរឿងអីដែលទៅបានខ្លះថាអញ្ចឹងហើយនិយាយទៀតចិត្តដល់ពេលអាយុត្រូវទៅសំសិលអោះឥឡូវអាយុមិនយាយអាចទៅសំសិលបានអាយុមិនបានដល់ពេលទៅសំសិលណន្ទិមេសរណំអញ្ញវាធតតិជាទេបង្កេរលក្ខណៃខ្ញុំព្រះករុណាមិនមានឡើយពន្ធមេសរណំវរំមានតែព្រះពន្ធជាម្ចាស់ជាទេបង្កេរលក្ខណៃប្រសាររបស់ខ្ញុំព្រះករុណាអេតេនសាយវាចេណ
ន្តមេជាយមង្គលាំងសូមសេរីសួស្តីជាយមង្គលចូលមានបាលខ្ញុំប្រការណាដោយកិរិយាពលនាពាស័យចេនេះអន្តមង្គេនវន្តេហំបតបាំងសូមរតន្តមង្គលខ្ញុំប្រការណាសូមថ្វាយបង្គំនៅលោកអង្គធូលីព្រះបាទនៃព្រះសម្មាសម្ពុទ្ធប្រសាទពងពួរដោយអវយវៈដ៏អត់ដំគឺត្បូងវត្តិយោខលិតាទុសាទុអណាដែលខ្ញុំព្រះករុណាធ្វើឲ្យផ្លាំងផ្លាត់ហើយក្នុងព្រះពន្ធជាម្ចាស់ពន្ធខមតតាំងមមាំងសូមព្រះពន្ធជាម្ចាស់អត់នៅទនដល់ខ្ញុំព្រះករុណាសូមញាតិញោមពុទ្ធបរិស័ទទាំងអស់រងចាំស្ដាប់ព្រះធម៌ជាបន្តសូមអនុមោទនា